นะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะอะระหะโตสัมมาสัมพุทธัสสะนะโมវេតោអរហតោសម្មាសម្ពុទ្ធាសង្ឃរិកិរិយាណមសកាព្រះករុណាចូលមានដល់ព្រះដ៏មានព្រះភាអង្គនោះព្រះអង្គជាព្រះអរហន្តត្រាដឹងនៅញយយធម៌ទាំងពួងដោយប្រប្រីចំពោះព្រះអង្គគ្រូអាចារ្យណាប្រដៅព្រះអង្គឡើយណាជាបន្តទៅយើងនឹងបានសិក្សានៅមេរៀនព្រះកម្មដ្ឋានជាបន្តទៅទៀតដោយការអប់រំវឹកហាត់នៅក្នុងអធិចិត្តដែលជាប់ទាក់ទងទៅដោយព្រះកម្មដ្ឋានជាច្រើនហើយយើងក៏សិក្សារបៀបបែបផែននៃព្រះបរិយត្តិធម៌ជាប់ទាក់ទងនៅក្នុងកម្មដ្ឋានដែលយើងត្រូវគ្រប់ត្រូវបដិបត្តិដើម្បីឲ្យបានភាពជាក់ច្បាស់កុំឲ្យមានការសង្ស័យក្នុងកម្មដ្ឋាននីមួយៗគឺមានជម្រៅនៃការបដិបត្តិនឹងជ្រៅយើងមិនអាចដើម្បីនឹងយល់សំដែងដោយសេចក្តីសង្ខេបហើយធ្វើបុគ្គលដែលប្រាថ្នាដើម្បីចេះដើម្បីដឹងឲ្យយល់បានទៅទេជាពិសេសដូចជាព្រះអនាបាណសតិកម្មដ្ឋានដែលយើងបានបដិបត្តិហើយរឿយរឿយអស់កាលដ៏យូរដែរហើយនៅក្នុងឆ្នាំនេះយើងក៏បានបង្កើតកម្មវិធីសិក្សានៅព្រះបរិយ័តជាបែបផែននៃព្រះអនាបាណសតិកាលពីមុនយើងគ្រាន់តែសិក្សាស្ដាប់នៅកិច្ចបដិបត្តិហើយក៏បដិបត្តិទៅតែម្ដងតែវគ្គនេះយើងបដិបត្តិផងយើងបានស្ដាប់នៅកិច្ចនៃការសិក្សាមេរៀនម៉ោងទី1ម៉ោងទី2យើងក៏ចាប់ផ្ដើមបដិបត្តិនៅក្នុងអធិចិត្តនឹងតែម្ដងកាលពីអតីតមុនយើងសិក្សាអំពីបទសពកាយបដិសង្វេទីដែលប្រែថាភិក្ខុនោះសិក្សាថាអាត្មាអញកំណត់ដឹងនៅកាយគឺដង្ហើមចេញទាំងពួងទៅដកដង្ហើមចេញដកដង្ហើមចូលហើយបានជម្រាបជូនហើយនៅក្នុងអតីតមុនយើងរៀនថ្ងៃសៅរ៍ពាក្យថាសពៈកាយប្រែថាកាយទាំងពួងកាយទូទៅកាយទាំងអស់
ចឹងពាក្យថាកាយទាំងពួងនៅក្នុងទីនឹងបានលោកខៃពាក្យនឹងឲ្យវែងខៃគឺបានន័យថាធ្វើពាក្យនោះឲ្យងាយពាក្យថាគឺភិក្ខុនោះសិក្សាថានឹងគឺជាពាក្យខៃពយលដោយកំណាបដែលយើងលើកមកឧទាហរណ៍ពាក្យថាខ្លែងហើត្បិតខ្យល់នាយកាងត្បិតពលរសាឲ្យសុខទ្របគង់ត្បិតស្រីចេះសំចៃទុកផ្ទះធំសនុកត្បិតភរិយាជានឹងកំណាបរបស់សម្ដេចហើយពាក្យហ្នឹងវាស្មើនឹងពាក្យពីដើមមកដែលលោកសម្ដែងមកហ្នឹងហើយលោកប្រាប់ថាគឺបានសេចក្តីថាលោកនឹងបញ្យល់សេចក្តីតើពាក្យថាខ្លែងហៅត្បិតខ្យល់ហ្នឹងបានន័យថាម៉េចលោកនឹងបញ្យល់ពាក្យហ្នឹងមកអាហ្នឹងកន្លែងពាក្យថាគឺវិខុនោះហ្នឹងគឺជាពាក្យខៃបញ្យល់អញ្ចឹងឯងបានលោកពោលថាគឺវិខុនោះសិក្សាថាអាត្មាអញកាលធ្វើនៅខាងដើមកណ្ដាលនិងខាងចុងនៃកាយហ្នឹងឯងគឺដកដង្ហើមចេញទាំងអស់ឲ្យជារបស់ដោយខ្លួនបានដឹងគឺធ្វើដង្ហើមនោះឲ្យបានជាក់ច្បាស់ទៅដកដង្ហើមចេញគឺបានន័យថានៅក្នុងដំណាក់កាលនៃសពកាយខ្យល់នៅក្នុងទីនេះវាជាខ្យល់ដែលប្រយោគទេវចរក៏បីធ្វើនៅសតិស្មារតីទៅនៅក្នុងទី3កន្លែងនៃខ្យល់ប្រសិនបើយើងប្រៀបធៀបដូចជាឡានដែលបោះទៅហើយទៅដល់ផ្លូវដែលរលាក់មានផ្លូវរលាក់ទី1ផ្លូវរលាក់ទី2ផ្លូវរលាក់ទី3ខ្យល់ដូចគ្នាចឹងដូចវាមានទំនប់មុននឹងចូលតាមទ្វារច្រមុះហ្នឹងវាដូចជាថាខ្យល់ហ្នឹងវាពេញប្រៀបអញ្ចឹងតែស្រាប់តែចូលទៅតាមប្រហោងច្រមុះតូចមួយប៉ុណ្ណឹងចោលដៃហ្នឹងវាដូចជាទំនប់ដូចជាទឹកដែលពេញស្រះហើយយើងជីកបន្លាយតូចមួយស្រាប់តែទឹកហ្នឹងវាបុកគ្នាហូរទៅតាមបន្លាយហ្នឹងអាហ្នឹងចឹងដែលហៅថាប៉ះហ្នឹងគឺចឹងដល់តែពេលហូរឆ្លងកាត់បលាយតូចមួយនឹងហើយហូរទៅដល់មុខក៏វាប៉ះបលាយចឹងទៀតដូចភ្លឺស្រែចឹងទឹកស្រែ3ស្រែស្រែមួយវានៅក្បែរបលាយទឹកហើយដើម្បីឲ្យទឹកដែលហូរទៅនឹងគឺត្រូវចូលស្រែទាំង3ហ្នឹងបរោះនោះក៏បីកាប់បលាយមួយចង្អូតូចទៅដែលនៅជាប់ជាមួយស្រែទី2ហ្នឹងឲ្យដាច់អញ្ចឹងនៅពេលណាដែលទឹកនឹងហូរពេញស្រែមួយហើយទឹកនឹងក៏ហូរទៅតាមប្រឡោះតូចមួយនឹងចេញទៅនឹងគេហៅទីប៉ះរបស់ទឹកហូរហើយក៏ចូលក្នុងស្រែមួយទៀតហូរទៅចូលក្នុងស្រែមួយទៀតហើយបរិះនោះដើម្បីឲ្យស្រែទី3ចូលទឹកគឺយើងត្រូវកាប់ប្រឡាយមួយទៀតណាកាប់ប្រឡាយមួយទៀតដល់ល្មមសំគួរទឹកក៏ហូរចេញអំពីស្រែមួយទៀតហ្នឹងធ្លាយចូលទៅស្រែទី3ហើយក៏ទៅប៉ះជាមួយនឹងទំនប់ស្រែទី3ហ្នឹងលែងទៅណារួច
ប្រៀបឧបមាយ៉ាងណាមានឧបមាថាខ្យល់ដង្ហើមដែលយើងដកទៅក្នុងខ្លួនរបស់យើងពេលដែលយើងដកដង្ហើមចូលគឺប្រៀបដូចជាអ្នកច្រមុះទីដែលខ្យល់ចូលទៅតាមរន្ធច្រមុះទៅនឹងគឺជាទីដែលត្រូវប៉ះមួយដូចជាទំនប់ស្រែមួយចឹងនៅពេលដែលយើងដកទៅដល់កដាលដើមទ្រូងហ្នឹងវាមានទីច្រកមួយទៀតដែលត្រូវដកចូលទៅស្រាប់តែមានសភាពប៉ះមានសភាពប៉ះដូចជាមានសភាពគឿងវាខុសប្រក្រតីកណ្ដាលហើយដើម្បីដឹងសេចក្តីពិតថាវាមានមែនអត់ចាំចង់ស្មារតីមើលពេលដកដង្ហើមទៅដល់ពាក់កណ្ដាលទ្រូងហ្នឹងមានអារម្មណ៍ថាដូចជាមានរំញោចវាត្រូវមានសភាពគឿងមួយហើយបានធ្លាក់ចូលទៅដល់បាតពោះហ្នឹងវាទៅទៅនឹងបាតពោះហ្នឹងវាដកលែងរួចទៅហើយបានត្រូវដកឡើងមកវិញឬក៏ប្រៀបឧទាហរណ៍ថាបុរសម្នាក់ធ្វើដំណើរទៅតាមច្រកភ្នំហើយច្រកភ្នំហ្នឹងវាមានច្រកតូចតូច3ដំណាក់កាលដែលបុរសហ្នឹងត្រូវឆ្លងកាត់ដំបូងបុរសហ្នឹងត្រូវចូលប្រឡោះរូងហ្នឹងដំបូងគេហ្នឹងតូចដូចធ្លាប់ចូលរូងនៅតេជោដំដិននៅភ្នំអីបាត់ដងបាណន់រូងដំបូងហ្នឹងអាខាងដើមចូលវាតូចលូនលូនទៅទៅដល់ក្នុងវាធំហើយឃើញរូងតូចមួយទៀតកន្លែងគេថាកន្លែងជ្រែកមេជ្រែកដីហ្នឹងតូចដែរអញ្ចឹងបានន័យថាយើងឧទាហរណ៍ថាដូចរូងវាមាន3ដំណាក់កាលចឹងទៅអាចូលច្រកដំបូងតូចមួយទៅក្នុងទៅធំទៅទៅដល់កន្លែងហ្នឹងទៅដល់ដំណាក់កាលមួយទៀតឃើញច្រកតូចមួយទៀតយើងចូលទៅដល់កន្លែងធំទៀតទៅទៅដល់កន្លែងមួយទៀតច្រកតូចទៅចេញពីនឹងទៅផុតអំពីរូងនឹងតែម្ដងអញ្ចឹងបានន័យថាបរិះហ្នឹងតែងទៅប៉ះទីទាំង3ដោយសារច្រកហ្នឹងវាតូចត្រូវលូនត្រូវវាដើម្បីឆ្លងផុតពីទីហ្នឹងព្រះចៅគៀវចរក៏បីធ្វើទុកក្នុងចិត្តអញ្ចឹងដូចគ្នាពេលដែលដកដង្ហើមទៅក៏ដឹងថាមានសភាពប៉ះខ្ទប់នៅទីហ្នឹងទីប៉ះនឹងខ្យល់រឹមបបោមាត់ហើយវានឹងទៅគឿងមួយកន្លែងនៅត្រង់ដើមទ្រូងហើយវានឹងទៅប៉ះខ្ទប់បាតនៃពោះរបស់យើងរាល់ការដកដង្ហើមចេញនិងការដកដង្ហើមចូលរយោគីនោះត្រូវតាំងចិត្តតែនឹងទីប៉ះទាំង3ប៉ុណ្ណោះហើយដឹងថាចេញហើយនឹងចូលចូលហើយនឹងចេញដើម្បីអ្វីដើម្បីដោះនៅសេចក្តីទុក្ខវេទនាដែលកំពុងតែកើតឡើងនៅក្នុងកាយកាយរបស់ព្រះយោគាវចរនោះក្នុងខណៈនោះជាកាយដែលដល់នៅសេចក្តីទុក្ខវេទនាព្រោះអាស្រ័យខ្យល់ញាតិញោមមានធ្លាប់គេវះកាត់ហើយគេអត់ឲ្យយើងស្លាប់អត់មានញោមណាធ្លាប់អត់មានទេវះកាត់តែគេអត់ឲ្យយើងស្លាប់គេនាំយើងជជែករហូតធ្លាប់ដឹងទេធ្លាប់ឮទេណា
គេវះយើងគេដេគេប៉ះគេកាត់គេអីយើងស្ពឹកអត់ដឹងឯងគេបាំងពាក់កដាលកន្លែងកាត់ហ្នឹងណាហើយគេចេះតែនាំយើងនិយាយពីនេះពីនោះបងប្អូនប្រមាណអ្នកហើយជីវភាពរស់នៅយ៉ាងម៉េចយ៉ាងម៉ានាំយើងសើចនិយាយរឿងនីតិអីចឹងទៅឲ្យស្ដាប់សួរតើហេតុអីដើម្បីឲ្យយើងផ្ចង់ចិត្តជាមួយនឹងការនិយាយហ្នឹងឲ្យភ្លេចអំពីរឿងដែលគេធ្វើហ្នឹងហ្នឹងហើយយ៉ាងណាដូចគ្នាចឹងក្នុងពេលហ្នឹងទុក្ខវេទនាកំពុងតែកើតឡើងតែសតិស្មារតីត្រូវផ្ចង់តែសម្រាប់ខ្យល់ដង្ហើមដែលចេញចូលប៉ះប៉ុណ្ណោះដើម្បីបន្លប់ទុក្ខវេទនាបរោះហ្នឹងខឹងគេណានៅម្នាក់ឯងទ្រាំបានទេនឹកឃើញរឿងខឹងដើម្បីបន្លប់សេចក្តីទុក្ខព្រោះការខឹងគេនាំគ្នាប្រាជ្ញរឿងសบายសบายនាំមើលរឿងនាំសើចនាំអីចឹងទៅដើម្បីឲ្យភ្លេចវាជាវិធីបន្លប់ទុក្ខហើយក៏ជាច្រកដែលធ្វើឲ្យយើងបានឆ្លងនៅសេចក្តីទុក្ខនៅក្នុងដំណាក់កាលដែលកាយរបស់យើងនឹងវាមិនដល់មិនគួរដល់កម្មមិនគួរដល់ការកម្រើកមិនគួរដល់ការរើប្រឹងរើកាន់តែរឹងកាន់តែចង់រើកាន់តែជាប់ដូចកស៊ូវារឹតយើងអញ្ចឹងណាគេរឹតយើងខ្លួនយើងជាប់ទៅស្រាប់យើងចង់រើរើទៅអកស៊ូវាចេះតែរឹតកាន់តែចង់រើកាន់តែភ័យហើយយើងមើលឃើញអ្នកភ័យស្រាប់តែឃើញហៀទឹកភ្នែកហៀសបោញ័រខ្លួននឹងតាមពិតមិនមែនឬខ្យល់នឹងប្រហែលទេមកពីចិត្តណាកន្លែងហ្នឹងមកពីអត់ផ្ចង់ស្មារតីនៅខ្យល់ទាំង3កន្លែងហ្នឹងពេលហ្នឹងវាឃើញអួយទីវោកើតអីចេះតិចមានបញ្ហាអីចង់តែក្រោកចង់តែក្រោកហើយដល់ពេលអញ្ចឹងមិនមិនចេះថាជាប់ខ្យល់ប្រឹងរើស្រាប់តែយើងមើលទៅឃើញបរោះហ្នឹងដូចថាញញាក់ញញ័រតត្រេតតត្រើតអីមិនក៏ដូចសាហាវមិនខ្យល់ហ្នឹងរឿងខ្យល់វាអត់ប្រមាណទេសំខាន់យើងភ័យពេលខ្លះគេឲ្យឡើងថ្លៃសន្ទរកថា5នាទីមិនមែនរឿងអស្ចារ្យទេប៉ុណ្ណឹងប៉ុន្តែសុខហេតុអីបានបរោះហ្នឹងភ័យរហូតដល់ស្លេកមុខស្លេកមាត់អស់ឈមជាប់រឿងភ័យទៅប៉ុន្តែរឿងថ្លៃសន្ទរកថាមិនមែនដូចធ្លាក់ក្នុងភ្លើងទេប៉ុន្តែព្រោះភ័យអញ្ចឹងយើងមើលទៅថាដូចអ្នកជាប់ខ្យល់ហ្នឹងដូចមើលទៅពិបាកណាស់អត់ចង់ចម្រើនទេវាមិនមែនរឿងពិបាកដោយសារខ្យល់ទេពិបាករឿងញើសភ័យទេម្នាក់ឲ្យទៅដល់កន្លែងហ្នឹងភ័យទោះបីដំបងថាមិនអីទេមិនអីទេទៅដល់កន្លែងហ្នឹងនឹងភ័យលទ្ធផលអាត្មាអាត្មាឆ្លង3ដងត្រាំតែបានតលពៈកដាលអាក្រៀតសង្ងំនៅម្នាក់ឯងទៅអ្នកឃើញថាមិនទៅដាក់ជីវិតទៅហើយនៅកដាលព្រៃម្នាក់ឯងនៅកុដសមាធិធំជាឆ្ងាយពីគេពីឯងប្រឹងទៅពេលហ្នឹង2ដងហើយ2ដងហ្នឹងតាំងចិត្តបានគ្រាន់តែថាប្រុងនឹងមកដឹងទៅមកក្រោកបាត់លែងគួយបរាយពាក់កដាលត្រៀតនៅឃើញថាត្រូវតែឆ្លងឲ្យបានមានអីទ្រាំដឹងថាអូមកដល់ទៀតមកដល់ទៀតប្រឹងថាអត់ក្រោកអត់ក្រោកអត់ក្រោកក៏ដំបងរកវិធីឃើញឯងខ្យល់ដែលដូចជាខ្យល់ខ្ជុះគួរអញ្ចឹងណា
ជួសគួចវិលយើងដូចជាកំពុងតែវិលដូចកទេសឡង់នៅកដាលនឹងខ្យល់មិនដឹងឯណាណៃសុទ្ធតែខ្យល់ទាំងអស់ហើយពេលហ្នឹងសភាពតឹងសភាពណែនថប់ដកទៅហើមិនរួចថិថិថិចូលក៏មិនចូលចេញក៏មិនចេញខ្យល់អត់ទេពេលហ្នឹងរកវិធីមិនឃើញស្រាប់តែរកឃើញវិធីមួយគឺអាត្មាអញនឹងដកដង្ហើមមកយឺតចូលយឺតចេញបន្លប់នៅការភ័យព្រោះកាលហ្នឹងអត់មានគ្រូប្រាប់ច្បាស់លាស់ទេគ្រូកម្មដ្ឋានហ្នឹងតតគ្នាគ្រូអត់ច្បាស់ដល់ពេលអញ្ចឹងប្រឹងដកដង្ហើមចូលវែងយឺតយឺតទៅចេញយឺតយឺតទៅស្រាប់តែមកទុះភ្លេចខ្លួនបាត់ខ្យល់អស់លែងក្នុងខ្លួនតិចស្រឹមចេញពន្លឺចេញអីមកតិចហើយពេលហ្នឹងរកខ្យល់មិនចង់ឃើញទេស្ងាត់ស្ងាត់តិចតិចឲ្យលត់តិចតិចឲ្យលត់តិចតិចឲ្យលត់អានឹងបានគេហៅថាឆ្លងឆ្លងខ្យល់គ្រូនឹងក៏ឆ្លងយ៉ាប់ទៅណាមិនស្រួលទេវាប្រភេទខ្យល់ភាគច្រើនគឺត្រូវតែឆ្លងអញ្ចឹងនរណាក៏ត្រូវតែឆ្លងហើយមិនថាអាណាតាបរិញ្ញកម្មដ្ឋានដតីក៏ត្រូវតែឆ្លងប៉ុន្តែឆ្លងមិនដឹងអីទេកម្មដ្ឋានខ្លះឆ្លងមិនដឹងឆ្លងស្ងាត់ស្ងាត់មេត្តាក៏ត្រូវឆ្លងខ្យល់ហ្នឹងហើយអនុសតិអីអីសឆ្លងខ្យល់នឹងទាំងអស់ព្រោះដល់ដំណាក់កាលនៃចតុត្តឈាននឹងត្រូវតែអត់មានខ្យល់ដង្ហើមចេញចូលនឹងតែម្ដងស្ងាត់ខ្យល់ដង្ហើមចេញចូលអញ្ចឹងគឺដើម្បីសរុបសេចក្តីនឹងឲ្យស្ដាប់យល់វិញងាយក្នុងការបដិបត្តិពេលដែលជួបអារម្មណ៍បែបហ្នឹងជួបសភាពបែបហ្នឹងញាតិញោមត្រូវពង្រឹងសតិស្មារតីចង់ឲ្យដាក់កាយអានឹងបង្អោសដង្ហើមចូលឲ្យយឺតដកឲ្យយឺតឲ្យដល់បាតពោះដកចេញឲ្យអស់ដកចូលឲ្យដល់បាតពោះដកចេញឲ្យអស់ប៉ណ្ណឹងទៅរួចហើយអត់ប្រាកដឲ្យទៅធ្វើបានអានឹងនិយាយតាមមេរៀននេះណាមិនយើងឆ្លងឲ្យចង់ឲ្យត្រឡប់មកឆ្លងវិញទេតែបានទេតិចប្របាក់ឡើងដល់កម្មទី7អញ្ចោះទៅកម្មទី5សិនឲ្យឆ្លងម្ដងទៀតគ្មានទេមានអីឲ្យឆ្លងវាអត់ទេហ្នឹងហើយអញ្ចឹងហ្នឹងគឺប្រយោជន៍សម្រាប់អ្នកដែលរៀនថ្មីថ្មីមកក្រោយទៀតហ្នឹងយើងសិក្សាស្ដាប់នៅក្នុងសពកាយសាដើមប៉ុណ្្នឹងសិនទៅនឹងក្រណសាដើមហ្នឹងវាអស់មកកណោបាត់ហើយតតែកន្លែងហ្នឹងយ៉ាប់ជាងគេណាយកគេវចរឆ្លងប្របាក់ជាងគេព្រះពុទ្ធព្រះអង្គបានសម្ដែងថាអូខ្យល់ហ្នឹងប្របាក់នេះប្របាក់នោះយើងត្រូវទៅឆ្លងអីដូចយើងចម្រើនហ្នឹងអត់មានទេប៉ុន្តែគ្រាន់តែព្រះអង្គប្រើពាក្យថាសិកតិយើងពាក្យថាសិកតិហ្នឹងលោកបានបញ្យល់ស្រាច់បាត់ហើយសិកតិហ្នឹងធម្មតាបើអត់លំបាកមិនលោកឲ្យជាយានជិះជិះទៅជិះជិះធម្មតាធម្មតាទៅណាឧទាហរណ៍បរិះម្នាក់បរិះពីរនាក់កំពុងតែជិះកង់តាមផ្លូវតាមផ្លូវទៅបរិះនឹងដឹងថាទីនឹងគឺសបូចៅបានទៅដល់បរិះនឹងថាឈប់សិនតែស្ដាប់អញណាចាប់ពីនឹងទៅប្រយ័ត្នតិចប៉ិនបាច់សួរឯណោះភ័យឯងប្រាប់ថាប្រយ័ត្នបន្តិចជិះឲ្យលឿនហើយណាហៅឈប់កុំឈប់អញ្ចឹងដល់ពេលគេប្រាប់អញ្ចឹងមិនបាច់
មិនបាច់និយាយថាអូទីនឹងធ្លាប់មានចោល500នាក់សម្លាប់មនុស្ស10នាក់អូស្អីគេទៀតលួចប្លន់អីមិននិយាយចឹងទេគ្រាន់តែប្រាប់ថាប្រយ័ត្នបន្តិចប៉ណ្ណឹងគេដឹងថាទីនឹងមានអន្តរាយហើយតើណាពីដើមមកប៉ងក៏សម្ដែងប៉ះសរសេះសាមីតិវិជានិតិដឹងខ្យល់ទាំងហាមចេញនិងហាមចូលស្រាប់មកដល់សព្វកាយព្រះអង្គសម្ដែងថាអសសេះសាមីតិសិកតិព្យាយាមប្រឹងប្រែងគឺដូចជាដាស់តឿននៅពេលដល់ភ័យម្ដងអញ្ចឹងវាមានសភាពវែងខ្លីប្រតិកម្មស្ងប់អញ្ចឹងហ្មងខ្យល់ក្រុមទី3ហ្នឹងគេហៅខ្យល់ប្រតិកម្មខ្យល់ក្នុងខ្លួនយើងវាមានខ្យល់ខ្យល់អត់ធាំងកមេវេតាខ្យល់បក់ឡើងលើអាធោកមេវេតាខ្យល់បក់ចុះក្រោមខ្យល់បក់ពេញសារពាង្គកាយខ្យល់បក់ក្នុងពោះវៀនអានឹងសម្រាប់បញ្ចេញលាមកខ្យល់បក់ក្រៅពោះវៀនខ្យល់ក្នុងពោះយើងពេញផ្ទៃពោះយើងណាខ្យល់បក់ទៅឆ្វេងខ្យល់បក់ទៅស្ដាំខ្យល់បក់ខ្យល់ដង្ហើមចេញខ្យល់ដង្ហើមចូលណែនៅពេលហ្នឹងអាខ្យល់ទាំងអស់ហ្នឹងវាចលាចលចលាចលពេលខ្លះយើងកំពុងដកដង្ហើមចេញចូលប៉ុន្តែឃើញខ្យល់មកក្រុមណាខ្នងយើងឃើញទៅទ្រូតហ្មងអាណាឡើងអាណាលើឃើញទាំងអស់សតតែខ្យល់ពេញខ្លួនអនាគតទៅចម្រើនចេញដល់ខ្យល់ហ្នឹងហើយអ្នកមិនចម្រើនខ្យល់គេហៅអ្នកអត់ដឹងខ្យល់ហើយអ្នកចម្រើនណាប៉ាមដល់កម្រិតគេហៅថាអ្នកមិនស្គាល់ខ្យល់អស់ទេហ្នឹងហើយអ្នកមិនតន់ស្គាល់ខ្យល់អស់ទេតើឡើយចម្រើនដល់ចតុត្តឈានបានគេហៅថាអ្នកស្គាល់ខ្យល់អ្នកដឹងខ្យល់អស់តែបើខ្យល់មិនតន់រលត់អស់កាលណាឈ្មោះថាមិនតន់ដឹងខ្យល់ពេលហ្នឹងមកពីខ្យល់វាមានច្រើនតើថ្ងៃនេះយើងសិក្សាបស្សំភយង្គកាយសង្ខារង្គពាក្យថាភិក្ខុសិក្សាថាអាត្មាអញកាលរងាប់នៅកាយសង្ខារទើបដកដង្ហើមចេញទើបដកដង្ហើមចូលនោះគឺភិក្ខុសិក្សាថានេះលោកខៃណាអាត្មាអញកាលរងាប់ពន្លត់រំលត់បង្ក្រាបកាយសង្ខារពួកខ្យល់ដង្ហើមវែងខ្លីដែលប្រព្រឹត្តទៅក្នុងកាយដែលក្រោតក្រៀបទើបដង្ហើមចេញដង្ហើមចូលទើបដកដង្ហើមចេញដង្ហើមចូលដូច្នេះណែពាក្យលោកសំដែងទៅនឹងយើងនាំគ្នាច្រឡំណាបដិបត្តិខុសនៅឃើញថាបាទអាត្មាអញមិនទាន់រងាប់ខ្យល់ដង្ហើមចេញចូលវែងខ្លីទេអញអត់ដល់ដង្ហើមទេអញ្ចឹងផ្ទប់ដង្ហើមទុកណាបើមិនទាន់អស់ខ្យល់វែងកំដរដង្ហើមដកអំបានហើយវលោកថាទាល់តែរងាប់អាខ្យល់វែងខ្យល់ខ្លីអស់បានដកដង្ហើមហ្នឹងហើយទប់ទៅអញ្ចឹងបានអ្នកចម្រើនអាណាបាគេអត់មានវិធីទប់ខ្យល់ទេទប់ខ្យល់មិនលើព្រះអង្គសម្ដែងថាខ្យល់ចេញវែងចូលវែងយូរៗទៅវាធ្លាក់ខ្លីអូអញ្ចឹងអញដកវែងវែងចូលវែងចេញមកធ្វើឲ្យញាប់ចេះហ៎ធ្លាប់ធ្វើហ
ដកដកធ្វើធ្វើថតធ្វើថតទៅថតទៅថប់បកាច់នៅនឹងបដាយមានណាគេធ្វើអញ្ចឹងទេអនាថាណូគឺទៅតាមធម្មជាតិហេនឹកឃើញព្រះអង្គសំដែងវែងផងខ្លីផងអញ្ចឹងអញដកទៅហើមវែងហើយបធូរទៅហើមឲ្យខ្លីខ្លីខ្លះខ្លីធ្វើថតធ្វើថតថតដូចក្រាំងណែមានអញ្ចឹងដែរណាអាត្មាមិនមែនគេទេអាត្មាហ្នឹងហើយនឹកឃើញព្រះអង្គសំដែងខ្សោវែងខ្សោខ្លីនោះតាំងពីឆ្នាំ2009ណាមានគ្រូមានអីមកពីណាប្រឹងប្រែងខ្លួនឯងស្ដាប់ខ្សែគ្រូសំមន្ទឿនទៅតាំងពីផ្ដើមអាត្មាទៅចេះសមាធិឆ្នាំ2009ហ្នឹងទេស្ដាប់ខ្សែអត្តសម្មធឿនហើយតាំងពីពេលហ្នឹងបែកមកដើររកគ្រូរហូតគ្រូអាត្មាអត់មានជំនុំចំណោម500នាក់600នាក់អីទេគ្រូអើគ្រូឬគ្រូណាល្បីទៅជួបផ្ទាល់ផ្ទាល់មកសួរកិច្ចបដិបត្តិហ្នឹងហើយទៅបដិបត្តិទៅតាមវិធីដែលលោកបញ្យល់ហ្នឹងទៅហ្នឹងហើយហ្នឹងគ្រូអាត្មាគ្រូអញ្ចឹងហើយហើយវាគេសួរថាអូគ្រូចូលក្នុងចំណោមអីវឹកហាត់10ថ្ងៃ20ថ្ងៃអានឹងធ្លាប់តែម្ដងឯងឆ្នាំ2006ចូលកម្មវិធីគេប៉ុន្តែស្គាល់ផងមិនដឹងធ្វើស្អីគេឲ្យអង្គុយនឹកពុទ្ធគុណនឹកតាមគេពុទ្ធោពុទ្ធោហ្នឹងហ្នឹងដឹងហើមចេញចូលដឹងដល់ហើមចេញចូលតែមានបានចេញចូលអង្គុយ1ម៉ោងលក់បាត់ហើយពុំយល់ផងហ្នឹងអញ្ចឹងបានន័យថាត្រង់ចំណុចនេះពាក្យថាអាត្មាអញការរងាប់ពន្លត់គឺបានដល់តួនាទីដែលដឹងខ្យល់ចញ្ចូលនៅពេលណាដែលយើងដកដង្ហើមចញ្ចូលដោយការមានសតិយើងឈ្មោះថារងាប់កាយសង្ខារនៅពេលដែលយើងដកដង្ហើមចេញចូលដោយការមានសតិពេលហ្នឹងឈ្មោះថាយើងកំពុងរងាប់កាយសង្ខារហើយកាយសង្ខារឈ្មោះថាយើងបានពន្លត់បានរងាប់បានរំលត់បានមកក្រាបគឺតាំងតែអំពីយើងអង្គុយភ្នែនទី1ម្លេះដែលហៅថាយើងរងាប់យើងពន្លត់ហ្នឹងតាំងពីភ្នែនទី1តាំងពីភ្នែនទី1មករហូតខ្យល់យើងល្អិតរហូតបើមិនល្អិតមិនមែនដល់ថ្ងៃដែលខ្យល់ត្រូវអស់ខ្យល់ដង្ហើមយើងពេលខ្លះមិនមែនចម្រើនទៅមួយជាតិនឹងអាចអស់បានទេណារាប់ជាតិពេលខ្លះទៅ4 5ជាតិពេលខ្លះទៅ10ជាតិពេលខ្លះទៅ500ជាតិបានចម្រើនដល់ដំណាក់កាលដែលខ្យល់អស់មិនមែនមួយជាតិចែកឧបនិស្ស័យហើយស្រាប់តែចម្រើនបានអស់ខ្យល់ដង្ហើមចេញចូលមិនមែនរឿងលេខធេងទេវាជាឧបនិស្ស័យខ្ពស់ណាស់អនាបានសតិនឹងខ្យល់ដង្ហើមចេញចូលដែលលែងប្រព្រឹត្តទៅក្នុងចតុត្តឈានក៏ពិតចតុត្តឈាននឹងយើងថាងាយអត់ទេអ្នកដែលត្រូវចម្រើនអនាបានេះបញ្ញាច្រើនណាស់ហ្នឹងហើយសំឡេងជួងខ្ញុំជួងដែលយើងវាយមើងខ្លាំងយើងស្ដាប់ដោយចិត្តសាមញ្ញចិត្តក្រោតក្រៀតអាងើងបន្តិចនឹងយើងស្ដាប់ដោយចិត្តដែលល្អិតជួងមើងបន្តិចទៀតដល់អតិសុខុមសំឡេងនោះស្ដាប់អីស្ដាប់អត់លឺទេដោយសារអីដោយសារបញ្ញាយើងមានតែប៉ុណ្្នឹងតែសម្រាប់អ្នកបានអភិញ្ញាតិចតិបអាងើងដែលអតិសុខុមស្ដាប់ដោយតិចធម្មតាលេងលឺហ្នឹងលោកនៅលឺបានយើងអញ្ចឹង
ចម្រើនខ្យល់វែងដូចអីទេដូចនៅមមតមឬធ្វើកាយអីអត់ឲ្យស្រួលចឹងស្រាប់តែល្អិតតិចទៅតែល្អិតហ្នឹងមិនប្រមាណទេតែល្អិតតែធ្វើស្រួលទៀតងឹកទៅបាត់ភ្ញាក់ឡើងអូយស្រួលដល់ហើយលក់ស្រួលមែននិយាយមែនណាខ្ញុំអ្នកចម្រើនអាណាបាបើសិនជាអគុយចម្រើនហើយមុននឹងសម្រាកហ្នឹងឧទាហរណ៍ខ្យល់ប្រព្រឹត្តទៅស្រួលអគុយចម្រើនបើខ្យល់ដើរស្រួលតលាក់ភ្នែនព្រឹបលក់បាត់វារងាប់វិតកៈភាកច្រើនអ្នកសម្រាកអត់លក់ដោយសារវិតកៈអាត្មាជួបអ្នកដែលសម្រាកអត់លក់នោះភាកច្រើនរឿងរាវបញ្ហាខែនេះបញ្ហាថ្ងៃស្អែកទៅត្រូវដោះស្រាយអញ្ចឹងអត់លក់ចែកល្អសម្រាប់មលក់សម្រាប់មលក់អ្នកមានវិតកៈមលក់ទេថៃនមិទ្ធៈវាអត់ចូលវាអត់ការរួចដោយសារវិតកៈវាចេះតែប្រព្រឹត្តទៅរឿយអញ្ចឹងថាអាថៃនមិទ្ធៈវាកើតមិនរួចអ្នកមានជំងឺអ្នកមានបរិវិតកៈនឹងសិតតែសម្រាប់មលក់មានការគិតច្រើនអញ្ចឹងពាក្យថារងាប់បន្លត់នេះមិនមែនយើងធ្វើណានិយាយគ្នាហើយនេះគ្រាន់តែថាសិក្សាថាគឺព្យាយាមប្រែសេចក្តីថាភិក្ខុព្យាយាមហ្មងឲ្យស្រួលស្ដាប់ណាភិក្ខុព្យាយាមរងាប់នៅកាយសង្ខារដកដង្ហើមចេញដកដង្ហើមចូលពាក្យថាព្យាយាមរងាប់គឺព្យាយាមធ្វើខ្យល់ដង្ហើមដែលចេញនឹងចូលឲ្យអស់ទៅដោយការដឹងដឹងយូរៗទៅខ្យល់ដង្ហើមចេញចូលនោះក៏កាន់តែល្អិតសុខុមទៅតទៅទៀតណាយើងមិនមែនធ្វើថាអ៊ុនបើខ្យល់អញមិនតន់ល្អិតអញដកដង្ហើមអញទប់ដង្ហើមទុកអានឹងណាណីមកហ្នឹងហើយប្រពុតធ្វើអញ្ចឹងថាញោមកាលទុក្ករកិរិយាមានវិធីមួយព្រះអង្គដកដង្ហើមចេញចូលហើយព្រះអង្គផ្ទប់អញ្ចឹងផ្ទប់ឲ្យដកចេញចូលទាំងអស់នៅថ្មឹងហ្នឹងទៅតោះខ្យល់ហ្នឹងវាចិត្តដាច់ទៅប៉ិនយើងប្រអត់អញ្ចឹងវាអត់ងាប់ទេណាមកយើងខ្យល់ធ្លាយតាមត្រជាវូវូវូទៅសៃសាក់ព្រះអង្គបងថាដូចគេតបាញ់នឹងកូនព្រាត់អញ្ចឹងកូនកព្រាអញ្ចឹងនឹងវិធីហ្នឹងប្រពុតព្រះអង្គអ្នកបដិបត្តិកាលអត់ទាន់ដឹងលោកកតរៈធំវិញដែរហ្នឹងដូចតែអាត្មាអញ្ចឹងអត់មានគ្រូអត់មានអីវិញដូចគ្នាអញ្ចឹងបងហើយក្រោយមកទៀតប៉ងអត់ដង្ហើមជាងទៀតបាត់តិជាយកដៃបាត់តិជាវាអត់ដង្ហើមជាងទៀតហេវិធីស្អីចេះអាណាបាហ្នឹងដូចអាណាបាដែរប៉ុន្តែអាណាបារបស់ពួកសាសនាដទៃហ្នឹងហើយហើយអូយពិបាកកម្មដ្ឋានព្រះអង្គចេះធ្វើដែរអញ្ចឹងខ្លាចយើងវាស្ដាប់ចំកន្លែងនឹងចង់ធ្វើតាមព្រះអង្គដែរណាហ្នឹងហើយនឹងបានទេផឹងទៅនឹងធ្លាយខ្យល់ទៅនឹងបាទទេមិនឃើញមេឃើញផ្កាយនៅនឹងហ្នឹងឯងតាណាទេអឺឃើញស្ថាគារផ្កាយ5ហ្មងអញ្ចឹងអានឹងអត់ត្រូវទេអាណាប៉ាព្រះអង្គដែរព្រះអង្គរកឃើញទេអត់មែនអញ្ចឹងទេគ្រាន់ឲ្យយើងដឹងប៉ុណ្ណឹងទៅតោះតទៅទៀតក្នុងរឿងនេះភាពក្រោតក្រៀតនិងភាពល្អិតក្តីសេចក្តីស្ងប់ក្តីបណ្ឌិតក៏បីជ្រាបដូចតទៅនេះក៏កាយនិងចិត្ត
របស់ភិក្ខុនោះក្នុងកាលមុនពេលដែលមិនទាន់បានកំណត់នៅអានាបានសតិកម្មដ្ឋាននោះជាកាយចិត្តមានសេចក្តីក្រវល់ក្រវាយក្រោតក្រៀមនឹងលោកនិយាយទាំងកាយទាំងចិត្តណាកាយរបស់យើងក៏ក្រោតក្រៀមចិត្តរបស់យើងដែលកាន់យកខ្យល់នោះក៏ក្រោតក្រៀមដែរពាក្យតែក្រោតក្រៀមនឹងចិត្តវាអត់តល្អិតហើយជាចិត្តដែលដល់នឹងសភាពរីមាយអណ្ដែតដំណងអាហ្នឹងហៅថាចិត្តក្រោតក្រៀមហើយកាលបើភាពក្រោតក្រៀមនៃកាយនិងចិត្តមិនទាន់ស្ងប់រងាប់សូមបីខ្យល់ដង្ហើមចេញនិងខ្យល់ដង្ហើមចូលក៏ក្រោតក្រៀមប្រព្រឹត្តទៅមានកម្លាំងខ្លាំងក្លាច្រមុះមិនគ្រប់គ្រាន់ឈរដកដង្ហើមចេញខ្លះដកដង្ហើមចូលខ្លះតាមមាត់ហើយញាតិញោមពេលខឹងមិនដែរពេលខ្លះដកដង្ហើមតាមច្រមុះគ្រប់អត់ឃើញអ្នកខឹងខ្លាំងមិនដែរដកដង្ហើមតាមច្រមុះអត់គ្រប់ទេណាអាហ្នឹងគេចិត្តក្រោតក្រៀតតើដកដង្ហើមតាមមាត់ផងមិនមែនថាតែរឿងតោស័កអ្នកចង់បានពេកទេលោភៈមួយអាហ្នឹងដកដង្ហើមតាមច្រមុះអត់រួចដែរហ្នឹងវាឧទាហរណ៍ទេណាឧទាហរណ៍មួយរឿងឈឺចាប់ចាស់ឧទាហរណ៍ថាគាត់ហ្នឹងលក់ដីគាត់មិនដែរស្គាល់លុយ10000មិនទេដីឧទាហរណ៍មកប្លង់ចឹងទៅប្រហែលម៉ានម៉ែត្រឧទាហរណ៍50ម៉ែត្រជុំវិញចឹងណាដីហ្នឹងគេថាវាអត់តម្លៃនៅឃើញគេទិញតែ2 30000 30000អីប៉ណ្ណឹងអញលក់ហ៎ហើយដល់ពេលគេណធំគេដឹងថាដីទៅហ្នឹងមានហុងស៊ុយឬអត់ពួកគេដឹងដំណឹងទៅលើមកត្រូវកសាងស្រីកសាងទៅនោះដល់ពេលហីគេមកតាក់តងគ្រាន់តែទិញថាខ្ញុំសុំទិញ30000ដុល្លារប្រមអត់ហីភាសាគ្នាមិនសូវយូរប៉ុន្មានព្រឹកព្រឹកខ្ញុំប្រមព្រមដែរស្គាល់លុយ10000គ្រាន់តែបានលុយថ្ងៃហ្នឹងអណាយកទៅដាក់ធនាគារទៅរមម៉ូតូរអីហ្នឹងទៅស្រាប់តែទិញហើយខ្ទង់តែឧទាហរណ៍ថាឃ្លាតគ្នា2 3ខែចុះស្រាប់លើដំណឹងថាអ្នកដែលទិញដីយើងហ្នឹងយកទៅលក់វិញបាន100000ដុល្លារក្អួតឈាមបណ្ដោយអាលុយ30000អញខ្ជិលចោលអញហាយចោលស្ដាយហ្នឹងຕົកបន្តិចទៀតហ្នឹងបាន100000ហ្នឹងអានឹងមនុស្សយើងអញ្ចឹងប្រភេទអញ្ចឹងតែពេលហ្នឹងដកដង្ហើមតាមច្រមុះអត់គ្រប់ទេដកដង្ហើមតាមមាត់ទៀតឃឺតខកឃឺតខកស្ដាយណាស្ដាយណាស្ដាយណាប៉ុណ្្នឹងឯងស្ដាយណាលុយ30000ហ្នឹងដូចគ្មានប្រយោជន៍ទេហ្នឹងអញ្ចឹងថាកុំឲ្យស្ដាយរបស់ដែលបាត់ត្រូវប្រឹងរសារបស់ដែលនៅតែបានណារបស់ណានៅព្យាយាមរសាកុំឲ្យបាត់ហើយស្ដាយស្ដាយណាស់ស្ដាយណាស់ស្ដាយអីបាត់ហើយហ្នឹងមានអីត្រូវស្ដាយទៀតពោះស្ដាយក៏វាមិនបានដែរហ្នឹងហើយហ្នឹងតកតងរឿងខ្យល់ក្រោតក្រៀតមកពីចិត្តរបស់យើងក្រោតក្រៀតនោះយើងអត់មានរឿងអីមើងគួយឥឡូវមានណាចាំបាច់ទៅដកដង្ហើមតាមមាត់នឹងតលផ្ដាសាយស៊ឺតសក់ទៅដកដង្ហើមតាមមាត់ហ្នឹងភ័យឥឡូវភ័យថ្ងៃអាទិត្យខ្លាចទៅផ្ដាសាយហ្នឹងឥឡូវប្រតិកម្មរាល់តែអាទិត្យគ្មានអាទិត្យណាអត់បាសាយរាល់តាទឹកឥឡូវរកវិធីឃើញអាត្មាដល់ណាបាត់កាលបើភាពក្រោតក្រៀតនៃកាយនិងចិត្តមិនទាន់ស្ងប់សូមបីខ្យល់ដង្ហើមចេញនិងខ្យល់ដង្ហើមចូលក៏ក្រោតក្រៀតប្រព្រឹត្តទៅមានកម្លាំងខ្លាំងក្លាច្រមុះអូសាដើមឆ្ងាយណាស់នេះមិនគ្រប់គ្រាន់ឈរដកដង្ហើមចេញខ្លះដកដង្ហើមចូលខ្លះតាមាត់ក៏ក្នុងពេលណាទ
ាំងកាយទាំងចិត្តរបស់ភិក្ខុនោះគឺខ្លួនបានកំណត់ហើយក្នុងពេលនោះកាយនិងចិត្តនោះក៏ជាធម្មជាតិស្ងប់រម្ងាប់ហើយកាលបើកាយនិងចិត្តទាំងនោះស្ងប់រម្ងាប់ហើយខ្យល់ដកដង្ហើមចេញនិងដកដង្ហើមចូលជាខ្យល់ដ៏ល្អិតរមែងប្រព្រឹត្តទៅជាខ្យល់ដល់នៅអាការៈដែលគួរពិចារណាថាមានឬមិនមានណោដោយជាខ្យល់ដកដង្ហើមចេញនិងខ្យល់ដកដង្ហើមចូលនៃបុគ្គលដែលរត់ចុះមកអំពីភ្នំឬទម្លាក់ភារៈដ៏ធ្ងន់ចេញអំពីក្បាលហើយឈរជាខ្យល់គ្រោតគ្រាតច្រមុះមិនគ្រប់គ្រាន់ក៏ឈរដកដង្ហើមចេញខ្លះដកដង្ហើមចូលខ្លះតាមមាត់ក៏ក្នុងពេលណាបុគ្គលនោះបន្តបង់នៅសេចក្តីនឿយហត់នោះហើយងូតទឹកនឹងផឹកទឹកហើយដាក់សំពត់ទៅទឹកលើបេះដូងលើទ្រូងណាហើយដេកនៅក្រោមម្លប់ដ៏ត្រជាក់ក្នុងពេលនោះខ្យល់ដង្ហើមចេញនិងខ្យល់ដង្ហើមចូលទាំងនោះនៃបុគ្គលនោះជាខ្យល់ដ៏ល្អិតដល់នៅអាការៈគួរពិចារណាថាមានឬមិនមានណោដូច្នេះយ៉ាងណាមិញក្នុងកាលមុនពេលដែលមិនទាន់បានកំណត់នៅអាណាបាណសតិកម្មដ្ឋាននោះកាយនិងចិត្តនៃភិក្ខុនោះជាកាយដល់នៅអាការៈគួរពិចារណាថាមានឬមិនមានណោក៏យ៉ាងនោះដែរអានចប់ទៅចាំពយល់ហ្មងសួរថាដំណើរនោះព្រោះហេតុអ្វីឆ្លើយថាព្រោះសេចក្តីពិតថាក្នុងកាលមុនពេលដែលមិនទាន់បានកំណត់នៅកម្មដ្ឋាននោះការរំពឹងគិតការប្រមូលចិត្តការធ្វើទុកក្នុងចិត្តការពិចារណាថាអាត្មាអញនឹងរងាប់កាយសង្ខាររកដែលក្រោតក្រៀតក្រោតក្រៀតដូច្នេះមិនមានដល់ពិភពនោះតែក្នុងពេលដែលកំណត់នៅកម្មដ្ឋាននេះហើយទើបមានព្រោះហេតុនោះកាយសង្ខារនៃពិភពនោះក្នុងពេលដែលបានកំណត់នៅកម្មដ្ឋានហើយរមែងល្អិតជាងពេលដែលមិនទាន់បានកំណត់ហើយព្រោះហេតុនោះបានជាប្រោតបរាណាចារទាំងឡាយពោលថាក៏កាលបើកាយនឹងចិត្តក្រវល់ក្រវាយហើយកាយសង្ខារក៏រមែងប្រព្រឹត្តទៅក្រោតគ្រាតដែរកាលបើកាយនឹងចិត្តមិនក្រវល់ក្រវាយហើយកាយសង្ខាររមែងប្រព្រឹត្តទៅយ៉ាងល្អិតនឹងស្ដាប់ប៉ុណ្្នឹងសិនហើយនៅក្នុងចំណុចហ្នឹងអាត្មានឹងពន្យល់សេចក្តីនៅក្នុងបទបសំប្រយ៉ាងដើម្បីយើងងាយយល់យើងនិយាយជាធំលំដាប់របស់វានេះវាជាសភាពនៃការកើតឡើងតាមលំដាប់ពេលខ្លះមិនមែនសំដៅយកកើតមុនកើតក្រោយទេពេលខ្លះវាគ្រាន់តែជាលេខរៀងប៉ុណ្ណោះមិនមែនបានន័យថាលេខរៀងទី4ហ្នឹងកើតក្រោយគេអត់មែនទេប្រចាំមិនមែនបានន័យថាអាលេខទី1ត្រូវកើតទី1លេខទី2ត្រូវកើតទី2អាទី3ត្រូវកើតទី3ហើយអានេះត្រូវកើតទី4មែនទេញញុំមានយល់ចឹងមានយល់ថាខ្យល់វែងត្រូវកើតមុនហើយបង្កើតខ្យល់ខ្លីហើយបានសັບកាយខ្យល់ទាំងពួងហើយបានខ្យល់ល្អិតញញុំយល់ចឹងអត់យល់ចឹងយល់ថាម៉េចយល់ដែរទៅតាមលំដាប់មានតែ3ទេខ្យល់វែងគឺត្រូវតែមុនខ្យល់ខ្លីត្រូវតែខ្យល់លំដាប់ទី2
តាល់តែជួបខ្យល់វែងហើយបានមកជួបខ្យល់ខ្លីហួសខ្យល់ខ្លីហើយបានមកដល់ខ្យល់ប្រតិកម្មនិយាយចឹងមកសួរស្ដាប់រីឯប៉ះសំប្រយ៉ាងខ្យល់ហ្នឹងមិនមែនចឹងទេប៉ះសំប្រយ៉ាងខ្យល់ហ្នឹងណាដែលល្អិតគឺល្អិតនៅក្នុងដំណាក់កាលទី1ដោយសារខ្យល់ដំណាក់កាលទី1ល្អិតបានវាធ្លាក់មកដល់ខ្យល់ខ្លីបើវាអត់ប្រព្រឹត្តទៅដោយល្អិតមិនមែនមកដល់ខ្យល់ខ្លីទេវែងតែល្អិតវែងល្អិតវែងស្ដើងវែងល្អិតវែងស្ដើងបានដាច់ប៉ិតឧទោខ្យល់វែងហ្នឹងចាប់ទុកថាជាកស៊ូដែលមាន100ទសៃចុះថ្ងៃហ្នឹងដកដាច់មកទសៃស្អែកដកដាច់មកទសៃវែងមែនប៉ុន្តែវាល្អិតដល់សល់មកទសៃដាច់ផឹងអស់លីងសល់តែខ្យល់ខ្លីអញ្ចឹងវែងតែវាល្អិតតាវាប្រព្រឹត្តទៅដោយការល្អិតបានវាធ្លាក់មកដល់ខ្យល់ខ្លីអញ្ចឹងពេលហ្នឹងយើងបានរងាប់រួចមកហើយរងាប់ខ្យល់វែងហ្នឹងហើយបានវាធ្លាក់មកដល់ខ្យល់ខ្លីខ្យល់ខ្លីហ្នឹងយើងរងាប់ហើយបានវាមកធ្វើឲ្យប្រតិកម្មនេះខ្យល់ប្រតិកម្មរលត់ទៅក៏នៅតែឈ្មោះកាយសង្ខារៈដែររងាប់បន្ទាប់អំពីខ្យល់ប្រតិកម្មនឹងផុតទៅញញោមណាខ្យល់អត់មានប្រកាសថាវែងអត់មានប្រកាសថាខ្លីទេសភាពខ្លះដូចជាទឹករលកមានសភាពច្រើនចាំណាណាលើកឲ្យស្ដាប់បើវែងវែងនឹងមជុលវែងខុសធម្មតាញោមដកដង្ហើមចូលប្រើពេលយូរណាមកយឺតមែនទេយឺតដោយអាទឹកដែលវាលាយដោយរបស់គោកទៅវាចិត្តគោកទៅវាមកអត់ហូរដោយទឹកទេមកយឺតដកយឺតមកទូចមួយចូលមកត្រាំដល់ពាក់កណ្ដាលមកដល់កណ្ដាលពោះយើងយូរជាភាសាពេលចាញ់ដកដង្ហើមចេញទៅវិញទៅយូរយូរយូរដកទៅអត់មានខ្យល់មកយល់អត់ដកចេញទេដល់ដកចេញយូរហើយស្រាប់តែចេញទៅអត់មានខ្យល់សម្រាប់ដកពេលខ្លះអត់ដកទៅហាម5នាទីពេលខ្លះអត់ដកទៅហាម10នាទីអត់មានខ្យល់ទៅហាមចូលភ្លេចដកហើយស្រាប់តែដល់ពេលវេលាដែលវាត្រូវកើតស្រាប់តែដកចូលទៅវិញខ្លួនឯងដល់បានហើយដកចេញទៀតមកពេលខ្លះដកចេញវឹបទៅចូលវឹបទៅវែងវែងខ្លីខ្លីឡាត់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 រលត់បាត់ឈឹងទៅទៀតចាំណាវាមានវែងដកចេញហើយរលត់អាហ្នឹងមកប្រភេទគេធ្វើឲ្យរលត់បានណាយើងស្គាល់ឲ្យស្គាល់ខ្យល់ឲ្យរលត់អាហ្នឹងកន្លែងប៉ះសំប្រយ៉ាងហ្នឹងបន្ទាប់អំពីសម្រាប់ខ្យល់ទី3មកប្រភេទមួយទៀតអត់អញ្ចឹងទេដកចេញវែងអញ្ចឹងទៅចូលវែងអញ្ចឹងទៅខ្លីម្ដងតិចខ្លីម្ដងតិចខ្លីម្ដងតិចប៉ុន្តែអត់ថប់ទេអត់ថប់ដូចអាកាលខ្យល់ទី3ទេខ្លីស្ដើងតិចខ្លីស្ដើងតិចស្ដើងតិចស្ដើងតិចប៉ាត់អត់ចេញចូលទៀតនឹងថ្កល់កាយរបស់យើងងាប់ស្ដោកចឹងងាប់ស្ដោកត្រង់ភ្លឹង
អត់មានប្របាក់ក្នុងខ្លួនឯងស្រាលស្គើកអាហ្នឹងប្រភេទខ្យល់លុតទី2ណាចេញវែងចូលវែងរហូតដល់ខ្លីខ្លីល្អិតល្អិតលុតបាត់អាហ្នឹងប្រភេទអលុតទី2ខ្យល់ហ្នឹងអត់មាននិយាយក្នុងសភៅឯងអាហ្នឹងខ្យល់គូនិយាយប្រាប់ពីខ្យល់ដែលជួបទៅជួបប្រភេទទី3អត់អញ្ចឹងទៀតដកដង្ហើមចូលទៅដល់ពាក់កណ្ដាលពោះប្រៀបដូចជាទឹកដែលធ្លាក់មកហើយត្រូវខ្យល់ផាត់ស្មានអត់ខ្យល់ផាត់ទៅបែកមែនទេដូចគ្នាអញ្ចឹងយើងដកទៅដល់ពាក់កណ្ដាលពោះសពបែកឆាវអត់ដឹងតាណាទេព្រមឃើញបែកឆាវបាត់ឈឹងបាត់ឈឹងលែងដកដង្ហើមទៀតហើយឈប់ដកដង្ហើមនៅស្ងៀមត្រឹមនឹងវាមានច្រើនវាមានច្រើនចំណុចចឹងរឿងខ្យល់រលត់ថ្ងៃក្រោយជួបទៅបានភ្ញាក់ខ្លួនអូអញ្ចឹងមែនទេគ្រូប្រាប់ហើយតើហើយនិយាយគ្នាហើយថារឿងខ្យល់រលត់ក្តីរឿងប្រតិកម្មខ្យល់ក្តីអត់មានរឿងភ័យទេហើយអត់មានឆ្ងល់មិនបានអញ្ចឹងទេត្រូវចាំថាជាវិការៈរបស់ខ្យល់សួរថាបើពេលដែលយើងអត់រៀនយើងអត់ចម្រើនទេសួរថាវាមានមកពីណាអត់មានទេណាដោយសារតែយើងចម្រើនដោយសារតែយើងវឹកហាត់នៅពេលនោះបានមានខ្យល់ដង្ហើមចេញចូលដល់ល្អិតកើតលុតកើតរលត់ញញុំដូចទឹករលកអញ្ចឹងណាបដិញគ្នារហូតតិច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 ឡើងវិញមកខ្យល់ហ្នឹងខ្យល់ទៅតិចតិចទៅរលត់បាត់ឡើងចុះឡើងចុះខ្យល់ប្រភេទមិននឹងនឹងឯងដែលព្រះអង្គសម្ដែងថាប៉ះសំប្រយ៉ាងរងងាប់វាចោលអានៅពេលដែលយើងដកដង្ហើមទៅស្រាប់តែចូលទៅរលាយអស់លីងហ្នឹងអាពេលរលាយអស់ហ្នឹងជាខ្យល់ដែលយើងត្រូវការជាសភាពដែលយើងត្រូវការហើយក្រោយមកស្រាប់តែវាកើតឡើងវិញអាហ្នឹងឯងដែលយើងត្រូវរលត់វារំលត់វាចោលមែនលេងទេពេលខ្លះនៅខ្លះលត់អលត់នឹងបានន័យថាខ្យល់នឹងអស់អាខ្យល់ដែលយើងអាចដឹងបានដល់អាតិសុខមੰងដែលយើងដឹងដល់ស្ទេអបានដល់អានឹងហើយបន្តិចតិចមកវាកើតឡើងវិញនេះអាសភាពខ្យល់ណាដែលកើតឡើងត្រូវចាំថាអ្នកចម្រើនអាណាបាត្រូវរងាប់អាខ្យល់ដែលនិយាយស្រួលស្ដាប់ទៅនិយាយស្រួលស្ដាប់ថាក្នុងពេលចម្រើនអាណាបាឲ្យតែនៅមានខ្យល់ដង្ហើមចេញចូលត្រូវដករហូតមួយជាតិហ្នឹងបើមិនអស់ទេដករហូតមកចម្រើនរហូតហ្នឹងនៅតែកំណត់ដឹងរហូតក្នុងកាលណាដែលមិនទាន់អស់ដង្ហើមចេញចូលគឺត្រូវតែដកដង្ហើមដោយសតិរហូតរហូតដកដកដល់តែអស់ខ្យល់ចេញចូលនៅពេលដែលដកហើយស្រាប់តែអស់ខ្យល់ចេញចូលចាំលើកទង់ជ័យឲ្យខ្លួនឯងថាអញដកអស់ហើយជោគជ័យហើយតាល់តែដកលែងមានចាញ់លែងមានចូលទៅហ្នឹងចង់អង្គុយ1ម៉ោងអត់ខ្យល់ចេញចូល1ម៉ោងចង់អង្គុយ1ថ្ងៃអត់ខ្យល់ចេញចូល1ថ្ងៃនេះអានឹងធ្វើងាយដល់ទេទៅហ្នឹងបាក់មិនការងារអញ្ចឹងវល់ខ្វល់ខ្វាយអញ្ចឹងណាខ្ញុំណាហ្នឹងហើយបើធ្វើបានហ្នឹងអាត្មាសុំសរសើរហើយទៅនោះឲ្យពានរង្វាន់នេះហើយ
តោះយើងនេះណាយើងព្រោះហ្នឹងអាស្រ័យពេលវេលាណាអាស្រ័យពេលវេលាដែលធ្វើយើងរងាប់បានអញ្ចឹងនេះនៅក្នុងអាប្រភេទបះសំប្រយ៉ាងកាយសង្ខារាំងនេះណាត្រង់កន្លែងហ្នឹងឯងដែលព្រះអង្គសម្ដែងពិខុដកដង្ហើមចូលដោយឆន្ទៈដកដង្ហើមចេញដោយឆន្ទៈដកដង្ហើមចូលដកដង្ហើមចេញដោយឆន្ទៈនឹងកន្លែងហ្នឹងពេញចិត្តហើយកូនហើយកុំខានអញเอ้ยអញគួយសមាធិហ៎ដូចសណ្ដប់សុខស្រួលហ្នឹងណាគួយឡើងចង់ក្រោកហ៎ដល់ពេលក្រោយមកពិខុនោះក៏ដកដង្ហើមវែងដែលល្អិតជាងនោះដោយបាមួយជាដកដង្ហើមចូលដែលល្អិតជាងនោះដោយបាមួយជាដកដង្ហើមចេញដែលល្អិតជាងនោះដោយបាមួយជាដកដង្ហើមចេញនិងចូលដែលល្អិតជាងនោះដោយបាមួយជាហ្នឹងដល់ពេលហ្នឹងកាន់តែមែនតើណាអើយមិនកើតទេនៅជួបជុំគ្នាអញ្ចឹងពិតជាលំបាកហើយត្រូវរកកន្លែងសំគួរហើយអីអានិសង្ឃរបស់សមាធិអញ្ចឹងមែនណាតែចម្រើនច្រើនលែងចង់ជួបគេជួបឯងអញ្ចឹងបានប្តីប្តីពេលខ្លះហាមប្រពន្ធឲ្យមកសមាធិនឹងរឿងហ្នឹងធុញមនុស្សតែជាប់ព្រោះឈានគឺធ្វើឲ្យវិរិយកសញ្ញាប្រះចាកដំរេកធុញទ្រាន់នឹងការជាប់ចំពាក់ហ្នឹងហើយអាត្មាវាធ្លាប់ជួបប្រភេទហ្នឹងតែបានចម្រើនច្រើនមិត្តភក្តិអីដើរជួបមុខគេក៏អត់មើលដែរអាហ្នឹងវាមិនមែនយើងមានចិត្តធ្វើអញ្ចឹងទេប៉ុន្តែវាសភាពរបស់ធម៌ហ្នឹងវាធ្វើអញ្ចឹងវាធ្វើឲ្យយើងរវល់ខ្វល់ខ្វាយជាមួយណាទេហ្នឹងហើយទៅជាកោអស់ទៅនេះទៅជាកោអស់ទៅហ្នឹងហើយអញ្ចឹងនៅពេលដែលដកដង្ហើមដោយប៉ាមកជាហ្នឹងរឿយរឿយទៅខ្យល់ដង្ហើមក៏បានរលត់អស់ចិត្តលែងកាន់ខ្យល់ដង្ហើមតាំងនៅដោយភាពជាបេខាយើងសួរថាបើអត់មានខ្យល់ចេញចូលហើយយើងទៅកំណត់ចេញដឹងចូលដឹងមិនកើតពេលហ្នឹងខ្យល់ដូចប្រភេទស្មាប្រាប់ចឹងខ្យល់ដកចូលទៅស្រាប់តែលាយអស់ឧទាហរណ៍ថាវាលាយអស់10នាទីស្រាប់តែអត់មានខ្យល់ចេញចូលហើយសួរថាពេលហ្នឹងបើយើងអត់ដឹងធ្វើម៉េចអូយកើតអីចេះអស់ខ្យល់រលីងកើតឯងងើបទៅសួរគ្រូអានឹងខាតកម្មដ្ឋានកុំសង្ឃឹមងាយថ្ងៃក្រោយជួបទៀតនោះងាយទេថ្ងៃនឹងជួបហើយជួបថ្ងៃនឹងហើយទៅអស់ទៅអស់ចិត្តទៅកុំជួបប្រកលែងសក់ហើយស្រាប់តែងើបទៅនឹងថ្ងៃក្រោយកុំសង្ឃឹមងាយបានជួបទេចាប់ហើយថ្ងៃក្រោយចាប់បានទេបើកំពុងតែសក់ជួបថ្ងៃនឹងជួបហើយកុំសង្ឃឹមថាអញ្ជើញគាត់ឲ្យមកជួបលើកទី2ទៀតឲ្យងាយអត់បានទេនឹងឲ្យក្រណាស់មកផ្នែកមកផ្នែកដែលប៉ះសេចក្តីសុខនឹងក្រណាហើយនៅពេលហ្នឹងគឺចិត្តយើងត្រូវតាំងនៅដល់ពេលខាដោយសភាពស្ងៀមទុកសតិនៅមកកន្លែងបានហើយទុកវានៅកន្លែងពេលដែលខ្យល់រលត់ទៅដាក់វេទនាជាប់ស្អិតដូចតាំងម៉ែអញ្ចឹងយើងប្រក្តីអញ្ចឹងយើងដាក់វាវាមិនរត់មែនទេរត់ទៅរអំមិះអារម្មណ៍នោះតែនៅពេលដែលខ្យល់ដង្ហើមល្អិតស្ងប់រលត់បាត់ដាក់វាទៅជាប់ដូចប្រហែលដាក់ឲ្យជាប់ដៃឆក់វានៅមកកន្លែងនៅស្ងៀមដូចជាសំណុំនៃកែវមណី
ចិត្តរបស់យើងនឹងមូលថ្លាស្អាតដោយសំណុំកែវមរិទ្ធនៅឯដល់អាកាសនៅនឹងថ្កល់គ្មានរេគ្មានកម្រើគ្មានអីទាំងអស់ដោយជាប់ហាប់យន់ចឹងរើអត់កើតទេចិត្តយើងឯណាហ្នឹងហើយអាហ្នឹងគឺកន្លែងតាំងនៅដែលភាពជាពេខាហ្នឹងបរិយាយទៅបើយើងជាយាមអាណាបាហ្នឹងសេចក្តីសុខច្រើនណាបានទទួលសេចក្តីសុខច្រើនយ៉ាងថ្ងៃនេះរៀនប៉ុណ្្នឹងសិនណានៃផ្លូវសមាធិខ្យល់នៃផ្លូវបស្សនាចាំទឹកក្រោយទៅហើយយើងសម្រាប់តិចសិនណាចាំចូលមកវិញចឹងស្ដាប់បន្តិចហើយបដិបត្តិទាំងអស់គ្នាប្រុសចឹងសូមញាតិញោមទាំងអស់គ្នាត្រេកអរអនុមោទនានៃការសិក្សានៅមេរៀនប្រកម្មដ្ឋានរបស់យើង។